ដឹងស្អីឯងចាប់មន់មិញភឹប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 ឲ្យមន់ចេះបាត់នៅក្នុងព្រៃអស័យនេះបងប្អូនឥឡូវខ្ញុំពងតាមដានមើលមន់បាត់បាត់ដោយបាត់ទាំងថ្ងៃហើយមិនដឹងស្អីមិញចាប់មន់ខ្ញុំភឹបភឹបភឹបនៅមាត់ទឹកហ្នឹងឥឡូវយើងទៅមើលអស់គ្នាហ្មងខ្ញុំទៅមើលកាន់កាមេរ៉ាបដៅទៅមើលបដៅហ្មងបងប្អូនសត្វអីឲ្យដឹងច្បាស់ថាសត្វអីហ្មងបងប្អូនហើយខ្ញុំទៅនេះទៅតាំងញាប់ភ័យបងប្អូនខ្លាចដែរណានឹងសត្វអីណាមន់បាត់បាត់ដល់អត់ឃើញអត់ឃើញសមោលឃើញស្លាបឃើញអីទេលន់លន់តែលន់បកាច់ពេញព្រៃភឹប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 បាត់មន់ដល់ហើយបាត់តែញយបងប្អូនបាត់បាត់មិនដឹងជាសត្វស្អីពិតប្រកបនៅក្នុងព្រៃអស័យនេះទេបងប្អូនអូនេះខ្ញុំអញញើតដែរបងប្អូនអើយចូលចូលទាំងញើតតែប៉ុន្តែវាបាត់មន់រាល់ថ្ងៃពេកមិនដឹងជាប៉ុណ្ណាទេបងប្អូនក្នុងអូយអានេះវាមានគ្នា2 3នាក់ឯងមិនហ៊ានចូលបងប្អូនដល់ពេលតែឯងចេះលក្ខណៈថាដូចញាប់ភ័យបងប្អូនហើយវាចាប់វាភាគច្រើនចាប់ស៊ីតែថ្ងៃបងប្អូនអូយតលន់លូសូមន់ផ្ទះស្លាប់ភឹបភឹបបាត់បាត់សัตว์ហ្នឹងបាត់ទាំងសัตว์ហ្នឹងបាត់ទាំងមន់បងប្អូនបាត់ទាំងពីរសัตว์ហ្នឹងក៏បាត់មន់ក៏បាត់នេះព្រៃហ្នឹងត្មងមន់ខ្ញុំបាត់ញឹកបងប្អូនណាហើយមើលព្រៃមើលបងប្អូនព្រៃសៃមើលបែរផ្ទះខ្ញុំហ្នឹងគ្មានដែរអ្នកស្រុកអ្នកភូមិណារមមន់ឃើញទេបាទឲ្យតែមន់បាត់រត់ឃើញទេបងប្អូនឲ្យតែមន់មកព្រៃសៃហ្នឹងមកព្រៃហ្នឹងគឺរកអត់ឃើញទេហើយតែវាផ្ទះស្លាប់ភឹបហើយបាត់ហើយបាត់ហើយមិនដឹងសัตว์ស្អីហ៎បងប្អូនមិនដឹងសัตว์ស្អីមន់ខ្ញុំបាត់អស់ច្រើនណាក្នុងព្រៃសៃហ្នឹងបើបងប្អូនណាដឹងបងប្អូនណាដឹងថាធ្លាប់បាត់មន់បាត់ទាបាត់សัตว์ចិញ្ចឹមរបស់យើងច្រើននៅក្នុងព្រៃអញ្ចឹងតើបាត់ដោយសារសัตว์អីបងប្អូនចូលជួយខមមិនប្រាប់ខ្ញុំផងខ្ញុំតាមដានជ្រាវជ្រាវមិនចេះតិចថ្ងៃបងប្អូនឥឡូវខ្ញុំនិយាយនឹងខ្ញុំមកតែឯងនឹងខ្ញុំទាំងញ័រភ័យណាទាំងញ័រភ័យបងប្អូនទាំងញ័រភ័យទេកាន់កាមេរ៉ាថតផងរកផងហ្នឹងអត់ហ៊ានចូលទៅជ្រៅទេកន្លែងដែលនេះកន្លែងដែលមន់ផ្ទះស្លាប់មិញដុំហ្នឹងដុំហ្នឹងបងប្អូនមន់ផ្ទះស្លាប់មិញហ្នឹងដុំហ្នឹងមន់ផ្ទះស្លាប់ភឹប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 បាត់មន់បាត់នឹងមន់ទៅណាអានោះសัตว์នេះទេសัตว์កប្រុកសัตว์ទាំងហែនេះទេវាមិនអាចទៅចាប់មន់បានទេបងប្អូនហើយមន់ណាពេលដែលបាត់រត់ឃើញបងប្អូនមន់អ្នកស្រុកអ្នកភូមិខ្ញុំបាត់កន្លែងហ្នឹងគឺបាត់បាត់ច្រើនយកតែមែនទែនហើយបើឆ្កែវាអ្នកស៊ីយើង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 ឃើញយើងយើងឃើញថាអាចសល់អីខ្លះណាតែនេះលក្ខណៈលេបតែហ្មងបាទក្នុងហ្នឹងតែខ្ញុំអត់ហ៊ានចូលបងប្អូនព្រោះតែឯងខ្ញុំតែឯងហ៊ានចូលទេហើយស្លាបមិនដែលបានឃើញស្លាបទេថ្ងៃខ្លះឃើញសល់ស្លាបតែមួយបាត់មន់បាត់ហើយមិញមកចាប់ដល់ហ្នឹងមិនដឹងសัตว์ស្អីទេបងប្អូនហើយព្រៃនេះជាព្រៃជំនាន់យូរជំនាន់តាំងពីដូនពីតាមកព្រៃយូរបងប្អូនណាហ្នឹងបងប្អូនណាមានបទពិសោធន៍ក្នុងការបាត់អញ្ចឹងធ្លាប់ដឹងថាជាសัตว์អីចូលចូលជួយចូលខមមិនផងជួយចូលខមមិនក្នុងហ្នឹងប្រាប់ផងថាសัตว์សัตว์ស្អីអញ្ចឹងងាកងាកងាកបាត់ងាកងាកបាត់បងប្អូនអូខ្ញុំខ្លាចបងប្អូនអរគុណជម្រាបលាប៉ុណ្ណឹងសិនបាទណា